សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOA FM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOA FM ផងដែរជួបគ្នាជាថ្មីជាមួយនាងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃប្រហោះទី3ខែសីហាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិស្ដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិនលោកខៀវសុភ័ក្រថាលោកញឹកប៊ុនឆៃកំពុងស្ថិតក្រោមការសួរពីសមត្ថកិច្ចសារប្រមានវាយបាក់ថ្មិញវាយនឹងកូរឫស្សីអាចបញ្ឈប់ការតវ៉ាលទ្ធផលឆ្នោតទេលោកហ៊ុនសែនថាការទៀមទាចោះឈ្មោះបោះឆ្នោតតាមរយៈ Facebook ជាចេតនាបំផ្លាញការបោះឆ្នោតប្រធានកចបប្រតិកម្មរឿងឲ្យកចបស្នើធ្វើវិសោធនកម្មច្បាប់បោះឆ្នោតទៅរដ្ឋសភាលោកដុយតាតេត្រូវការតបបន្ថែម 30,000 នាក់ដើម្បីបង្ក្រាបក្រុមឧទាមលោកដូណាត្រាំចុះហត្ថលេខាលើច្បាប់ថ្មីបន្ថែមទណ្ឌកម្មរុស្ស៊ីទាំងចម្រងចម្រាស់លោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករូបរមជាតិត្រូវបានសមត្ថកិច្ចឃាត់ខ្លួននៅថ្ងៃទី3ខែសីហាឆ្នាំ2017នេះពាក់ព័ន្ធករណីផលិតគ្រឿងញៀនកាលពីឆ្នាំ2012នៅស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបច្ចុប្បន្នលោកញឹកប៊ុនឆៃកំពុងស្ថិតក្រោមការសាកសួរបន្ថែមពីសមត្ថកិច្ចជំនាញនេះបើតាមការបញ្ជាក់ពីលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបាទពូសូមបញ្ជាក់ទៅព័ត៌មានទីព័ត៌មានប្រកាសគឺសមត្ថកិច្ចរបស់យើងបានរួចការគាត់ខ្លួនលោកការផលិតការចែកចាយជាងស៊ីណូគ្រឿងញៀនដែលកើតមាននៅប្រវត្តិកាំងពីឆ្នាំ2012នៅក្នុងស្រួយខេត្តកំពង់ស្ពឺហើយបច្ចុប្បន្ននេះក៏បានគូរមកថាដឹកក្រោមការគុំតងរបស់បាក់ពេជ្រយុវបាទបាទសូមបញ្ជាក់ថាតកតងនឹងករណីនេះសមត្ថកិច្ចនៅមិនទាន់បញ្ជាក់លម្អិតនៅឡើយទេលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករូបរមជាតិត្រូវបានសមត្ថកិច្ចឃាត់ខ្លួននៅថ្ងៃទី3ខែសីហាឆ្នាំ2017នេះពាក់ព័ន្ធករណីផលិតគ្រឿងញៀនកាលពីឆ្នាំ2012នៅស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបច្ចុប្បន្នលោកញឹកប៊ុនឆៃកំពុងស្ថិតក្រោមការសាកសួរបន្ថែមពីសមត្ថកិច្ចជំនាញមុនត្រូវឃាត់ខ្លួនលោកញឹកប៊ុនឆៃដែលបច្ចុប្បន្នមានអាយុ60ឆ្នាំធ្លាប់បាននិយាយថាលោកលែងប្រាថ្នាចង់បានអ្វីទៀតហើយនឹងចង់ក្រោយមុនបញ្ចប់ជីវិតនយោបាយលោកបន្តដឹកនាំគណៈបកផងនិងចែករំលែកចំណេះដឹងនិងបទពិសោធន៍ដែលទទួលបានដល់យុវជនចំនួនក្រោយដើម្បីចូលរួមអភិវឌ្ឍប្រទេសយ៉ាងគ្រប់មានទួលនទីខំធំហើយដោយខាងទួលនទីខាងកងទ័ពនឹងក៏ទួលនទីកំពូលជាសំនិយាយតាពីឆ្នាំ93មកបាទឆ្នាំ93ដែលមកនឹងខ្ញុំកាលនោះមានអគ្គសេនាធិការរងទី1នេះក៏យុទ្ធចូលជាប្រធានខាងគណៈហ៊ុនស៊ីនពេជ្រគណៈបកហ៊ុនស៊ីនពេជ្របាទកាលនោះបាទតែយើងចាប់ដើមបញ្ចូលកងទ័ពពីគ្រប់ទិសទីទាំងអស់មកក៏នោះមាន3ទិសទីហើយទួលនទីញៀនក៏នៅមានគិបរាងការរោគពីមូលរហូតដល់ឆ្នាំ97ដែលមានតែបញ្ហានឹងទី93មកបាទហើយបានចាប់ពីឆ្នាំ98មកដែលបន្តដល់រហូតដល់ឆ្នាំ2003ហ្នឹងខ្ញុំដែលទទួលទួលនទីជាអនុប្រធានទី2ព្រឹទ្ធសភាព្រឹទ្ធសភាដែលមានសម្ដេចជាទីជាប្រធានព្រឹទ្ធសភាហើយបានចាប់ពីឆ្នាំ2004មករហូតដល់2005ខ្ញុំបានទទួលតួនាទីជាអ្នកអធិការត្រីក្រសួងការពារជាតិហើយជាអបអរយុរដ្ឋមន្ត្រីក្នុងរាជរដ្ឋាភិបាលរាជរដ្ឋាភិបាលហើយតាមឆ្នាំ2008មកខ្ញុំមានតួនាទីជាអបអរយុរដ្ឋមន្ត្រីរហូតដល់ឆ្នាំដែល2013ហើយក្នុងឆ្នាំ2003បោះឆ្នោតនោះឆ្នាំ2004ទៀតទៀតនោះពេលនោះខ្ញុំមានតំណែងអតីតទីផុតក្នុងកាជីវិតមនុស្សបានដល់នោះពេលនោះខ្ញុំមានឱកាសបានចូលគឺជាប្រមុខរដ្ឋស្ដី2សម្រាប់ខ្លួនខ្ញុំយល់គឺមនុស្សស្មានថាបានចាំទួលនទីអេដែលខ្ញុំអង្គរទេចឹងក្នុងឆាកគឺថាគ្រប់គ្រាន់ណាមិនចង់បានអីទេការថ្លែងរបស់លោកញឹកប៊ុនឆៃដូច្នេះបានធ្វើឡើងនៅក្នុងឱកាសផ្ដល់កិច្ចសម្ភាសន៍ផ្ដាច់មុខជាមួយវិសុវិយោកាលពីពេលថ្មីៗនេះ
លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី3ខែសីហានេះថាការទាមទារចង់ឲ្យមានការចោះឈ្មោះបោះឆ្នោតតាមបណ្ដាញសង្គម Facebook ពីសំណាក់គណៈបកប្រឆាំងជារឿងដែលមិនអាចទៅរួចលោកបានទាំងព្រមានទុកជាមុនថាប្រសិនបើក្រោយការបោះឆ្នោតឆ្នាំ2018គណៈបកប្រឆាំងហ៊ានឡាំប៉ាធ្វើបាតុកម្មលោកនឹងប្រើច្បាប់រំលាយគណៈបកប្រឆាំងចោលតែម្ដងដែលលោកអះអាងថាដើម្បីរក្សាសណ្ដាប់ធ្នាប់ប្រទេសខាត់សុធីរាយការណ៍ព័ត៌មាននេះនៅក្នុងពិធីសំណេះសំណាលជាមួយប្រតិភូកីឡាកម្ពុជានៅវិមានសន្តិភាពមុនទៅចូលរួមការប្រកួតកីឡាស៊ីហ្គេមលើកទី29នៅប្រទេសម៉ាឡេស៊ីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី3សីហាបានឆ្លៀតយកវេទិកានេះវាយប្រហារទៅលើគណៈបកប្រឆាំងតាក់ទងទៅនឹងការទាមទារចង់ឲ្យមានការចោះឈ្មោះបោះឆ្នោតតាមបណ្ដាញទំនាក់ទំនងសង្គម Facebookការទៀមទាយ៉ាងដូចនេះត្រូវបានលោកហ៊ុនសែនប្រតិកម្មថាគឺជារឿងដែលមិនអាចទៅរួចលោកចោទប្រកាន់ថាការទៀមទានេះជាចេតនាបំផ្លាញការបោះឆ្នោតទៅវិញទេប៉ុណ្ណឹងហើយចង់បានឲ្យទៀតមិនគ្រប់ទៀតនៅចុកខុសមកជួអាបតុបស្ថានភាពវិទ្យាសាស្ត្រអាមិចបកប្រឆាំងសេរីចឹងចេញគេឃើញកែងការមកអត់គ្រប់គ្រាន់តម្រូវការរបស់គេទេឥឡូវទៀមទាបើចូលឈ្មោះបោះឆ្នោតតាម Facebook ហើយអញ្ចឹងសាកសីនៅណាអីណាអញ្ចឹងយកចកាបានការពិតបំណងប្រាថ្នាពិតប្រកបគឺចង់បានអីគឺចង់បំផ្លាញការបោះឆ្នោតទៅបើបំផ្លាញការបោះឆ្នោតអូខេមកនិយាយគ្នាកុំសូនសាញច្រើនពេកបើអ្នកឯងមិនចូលរួមបោះឆ្នោតក៏ហីទៅគេបោះឆ្នោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាការទៀមទានេះជាការទៀមទាខុសពីច្បាប់ដែលបានចែងលោកប្រមានទុកជាមុនថាប្រសិនបើក្រោយការបោះឆ្នោតឆ្នាំ2018គណៈបកប្រឆាំងហ៊ានឡាំប៉ាធ្វើបាតកម្មលោកនឹងប្រើច្បាប់រំលាយគណៈបកប្រឆាំងចោលតែម្ដងដែលលោកអះអាងថាគឺដើម្បីរក្សាសណ្ដាប់ធ្នាប់ប្រទេសតាំងពីច្បាប់ស្ដីពីគណៈបកនយោបាយថ្មីចូលជាធរមានមកស្ថានភាពគ្រោះថ្នាក់សម្រាប់គណៈបកប្រឆាំងអាចកើតមានគ្រប់ពេលដែលទាមទារឲ្យគណៈបកនេះត្រូវធ្វើអ្វីអ្វីដោយប្រយ័ត្នប្រយែងបំផុតព្រោះការគំរាមនិងការប្រមានស្ទើរតែគ្រប់រូបភាពបានកើតមានជាបន្តបន្ទាប់ពីមន្ត្រីជាន់ខ្ពស់និងប្រមុខនៃគណៈបកកាន់អំណាចយ៉ាងណានៅព្រឹកថ្ងៃទី3ខែសីហានេះវិទ្យុវីយោនៅមិនទាន់សុំការឆ្លើយតបពីមន្ត្រីអ្នកណាំពាក្យគណៈបកសង្គ្រោះជាតិបាននៅឡើយទេដោយសារទូរស័ព្ទចូលគ្មានអ្នកទទួលការបោះឆ្នោតកន្លងមកគណៈបកប្រឆាំងនេះនៅតែមើលឃើញថាការប្រព្រឹត្តទៅនៃដំណើរការបោះឆ្នោតនិងការចោះឈ្មោះបោះឆ្នោតនៅតែមានការខ្វះចន្លោះដែលត្រូវតែបំពេញបន្ថែមឲ្យកាន់តែល្អទៀតជាពិសេសពលករចំណាក់ស្រុកនៅក្រៅប្រទេសប្រមាណជាង1លាននាក់បានបាត់បង់សិទ្ធិបោះឆ្នោតចំណែកឯការធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតនិងការចោះឈ្មោះបោះឆ្នោតឆ្នាំ2017នឹងចាប់ផ្ដើមឡើងពីថ្ងៃទី1កញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ដើម្បីយកទៅប្រើប្រាស់នៅពេលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខកាលពីបោះឆ្នោតអាណត្តិទី5មានគណៈបកធំធំតែពីរប៉ុណ្ណោះបានទទួលសម្លេងភាគច្រើននៅក្នុងរដ្ឋសភាដោយគណៈបកប្រជាជនកម្ពុជាទទួលបាន68អាសនៈចំណែកគណៈបកសង្គ្រោះជាតិទទួលបាន55អាសនៈប៉ុន្តែក្រោយប្រកាសលទ្ធផលឆ្នាំ2013គណៈបកសង្គ្រោះជាតិបានដឹកនាំមហាបាតកម្មប្រឆាំងនឹងលទ្ធផលនេះដោយគណៈបកប្រឆាំងចោទថាមានភាពមិនប្រក្រតីធ្ងន់ធ្ងរនិងទទូចឲ្យមានការស៊ើបអង្កេតក្រោយមកគណៈបកទាំងពីរបានព្រមព្រៀងកែសម្រួលច្បាប់បោះឆ្នោតនិងសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើតាមលោកគួយប៊ុនរឿនអនុប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានថ្លែងថាគិតមកដល់ពេលនេះប្រជាពលរដ្ឋជាង2លាននាក់ដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតរាប់ទាំងអ្នកទើបគ្រប់អាយុបោះឆ្នោតនិងអ្នកគ្រប់អាយុបោះឆ្នោតហើយតែមិនទាន់បានទៅចុះឈ្មោះបោះឆ្នោតនិងអ្នកផ្លាស់ប្ដូរទីលំនៅជាដើមលោកគួយប៊ុនរឿនបញ្ជាក់ថាការចោះឈ្មោះបោះឆ្នោតឆ្នាំ2017នេះគឺដើម្បីបំពេញបន្ថែមលើបញ្ជីឈ្មោះបោះឆ្នោតចាស់ឆ្នាំ2016កាលពីឆ្នាំ2016ពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតមានប្រមាណជាង9លាននាក់ប៉ុន្តែប្រជាពលរដ្ឋដែលបានទៅចោះឈ្មោះបោះឆ្នោតមានតែប្រមាណជាង7លាននាក់ប៉ុណ្ណោះស្មើនឹង 81% 38%
លោកហ៊ុនសែនបានប្រមានចាត់វិធានការលើគណៈបកប្រឆាំងបើសិនជាមានបាតកម្មតវ៉ាលទ្ធផលរបស់ឆ្នោតដោយកាលពីឆ្នាំ2013លោកថានឹងមិនអនុញ្ញាតឲ្យមានព្រឹត្តិការណ៍នេះកើតឡើងជាថ្មីម្ដងទៀតទេយ៉ាងណាមិញលោកនាយករដ្ឋមន្ត្រីក៏បានថ្លែងគាំទ្រលោកវងសូតដែលបានប្រមានវាយក្បាលបកប្រឆាំងនឹងគោលរស្មីបាតវ៉ាលោកថាការលើកឡើងរបស់លោកវងសូតនេះមិនអាចហៅថាជាបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យទេព័ត៌មាននេះរាយការណ៍ជូនដោយកុងឧត្តមថ្លែងក្នុងកម្មវិធីជួបសំណេះសំណាលជាមួយប្រតិភូកីឡាករកីឡាការិនីមុនចេញទៅប្រកួតកីឡាស៊ីហ្គេមនៅម៉ាឡេស៊ីនៅព្រឹកថ្ងៃទី3ខែសីហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងការពៀសម្ដីលោកវងសូតរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចដែលបានប្រមានវាយក្បាលបកប្រឆាំងនឹងគុលរស្មីបើមានសកម្មភាពតវ៉ាលទ្ធផលបោះឆ្នោតឆ្នាំ2018ខាងមុខលោកនាយករដ្ឋមន្ត្រីថានឹងមិនអោយសភាពការឆ្នាំ2013វិលមកវិញនោះទេហើយលោកអះអាងថារឿងលោកវងសូតលើកឡើងនេះមិនអាចហៅថាជាបញ្ហាប្រជាធិបតេយ្យនិងសិទ្ធិមនុស្សទេឬគេផ្សាយវងសូតថាមិនវាយក្បាលគេអង្គុលអាស័យហ្មងអត់ទេខ្ញុំក្រាន់តែនិយាយចេះខ្ញុំថាមិនអោយសភាពការ2013វិលវិញទេសុំទោសដាក់ហើយណាកុំធ្វើប្រេះផ្ដាសតែតែចង់បានធ្វើអនុប្រធានប្រតិភិធ្វើបាតកម្មត្រូវហើយគ្មានទុកទេណាចង់បានស្អីណែឯងត្រូវហាងធ្វើបាតកម្មអញ្ចោះអ្នកដែលគណៈបដិជ្រាចោតគ្មានសិទ្ធិធ្វើបាតកម្មទេឯងសូមពមៀនទុកឲ្យហើយកុំហាងអីធ្វើបាតកម្មគេក៏មានសិទ្ធិដែរมันអាចហៅថានឹងជាបញ្ហាប្រជាធិបតេយ្យនឹងសិទ្ធិមនុស្សទេលោកនាយករដ្ឋមន្ត្រីបន្ថែមថាអ្នកដែលទាមទារលោកវងសូតលាលែងពីតំណែងគឺជាជនជាតិអាមេរិកដែលប្រជាធិបតេយ្យអាមេរិកកំពុងតែមានបាតកម្មបាញ់បោះពេញទឹកពេញដីលោកថាសូមអាមេរិកកុំនាំអាណាធិបតេយ្យចូលក្នុងប្រទេសកម្ពុជាលោកហ៊ុនសែនបានប្រមានបញ្ជាក់ម្ដងហើយម្ដងទៀតថានឹងមិនអនុញ្ញាតឲ្យមានជំងឺក្នុងឆ្នាំ2013កើតឡើងទៀតទេទោះយ៉ាងណាក៏ដោយលោកហ៊ុនសែនបញ្ជាក់ថាលោកធ្វើនេះព្រោះមិនចង់បណ្ដោយស្ថានភាពឲ្យអ្នកដតីមកបំផ្លាញជាតិនិងសេចក្តីសុខពីសន្តិភាពមកជាសង្គ្រាមតែប៉ុណ្ណោះសូមបញ្ជាក់ថាក្រោយមានការលើកឡើងរបស់លោកវងសូតរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីបានចេញលិខិតថ្លែងការណ៍នៅថ្ងៃទី2ខែសីហាថាលោកវងសូតគួរតែត្រូវបណ្ដេញចេញពីការងារជាបន្ទាន់ដោយសារតែរដ្ឋមន្ត្រីរូបនេះថ្លែងដោយកំហឹងបង្ហាញថាលោកមិនបានយល់ដឹងអំពីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យទេលោកវងសូតមិនសមជាអ្នកកាន់ការលើកកម្ពស់សង្គមការិច្ចទេពេលដែលលោកគិតថាមិនអីក្នុងការប្រមានវាយអ្នកណាហ៊ានបញ្ចេញមតិផ្ទុយពីរដ្ឋាភិបាលឬជំទាស់តវ៉ាដោយសន្តិវិធីបែរជាលោកប្រមានវាយក្បាលនឹងដំបងរស្មីនោះរីឯគណៈបកផ្នែកសាធារណរដ្ឋបានសម្ដែងការសោកស្ដាយដែលរដ្ឋមន្ត្រីខ្មែរបញ្ចេញនូវការប្រមាថវាយពលរដ្ឋខ្មែរនឹងគុលរស្មីគណៈបកផ្នែកសាធារណរដ្ឋប្រកាសថ្កោលទោសក្នុងនាមជាខ្មែរនិងបង្ខំឲ្យលោកវងសូតធ្វើការសុំទោសប្រជាពលរដ្ឋខ្មែរជាលិលាអសរនិងជាសាធារណៈសូមរំលឹកថាថ្មីៗនេះលោកវងសូតបានថ្លែងប្រមានវាយក្បាលគណៈបកសង្គ្រោះជាតិនិងគុលរស្មីបើមានការតវ៉ាទៀតដែលការប្រមាននេះធ្វើឡើងក្នុងពិធីប្រកាសចូលកាន់តំណែងថ្នាក់ដឹកនាំក្រសួងសង្គមការិច្ចកាលពីថ្ងៃទី31ខែកក្កដាឆ្នាំ2017វាយបាក់ថ្មិញវាយនឹងគោរស័យបតវ៉ាលទ្ធផលឆ្នោតទាំងនេះជាសារប្រមានរបស់គណៈបកកណ្ដាលអំណាចដែលសម្ដៅដល់អ្នកចង់ធ្វើបាតកម្មក្រោយការបោះឆ្នោតឆ្នាំ2018អ្នកវិភាគនិងមន្ត្រីសង្គមស៊ីវិលសម្ដែងការសោកស្ដាយជុំវិញសារគម្រាមកំហែងរបស់អ្នកនយោបាយចាស់វស្សាទាំងនោះហើយពួកគេក៏បានបង្ហាញពីក្តីបារម្ភផងដែរខណៈដែលការបោះឆ្នោតជាតិដ៏ធំកាន់តែគៀកចូលមកដល់នាពេលខាងមុខអឿនភិរានឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតនេះលោកសិកប៊ុនហុកប្រធានកជបបានប្រតិកម្មទៅនឹងសំណើនឹងអនុសាសន៍របស់សង្គមស៊ីវិលនិងគណៈបកនយោបាយមួយចំនួនកន្លងទៅដែលចង់ឲ្យកជបស្នើធ្វើវិសោធនកម្មច្បាប់បោះឆ្នោតទៅរដ្ឋសភាដើម្បីធ្វើយ៉ាងណាជួយសម្រួលឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសបានចុះឈ្មោះបោះឆ្នោតនិងបានបោះឆ្នោតនោះថាដូចជាជំរុញឲ្យកជបធ្វើផ្ទុយខុសពីច្បាប់រដ្ឋធម្មនុញ្ញសេងបារាំងរាយការណ៍ព័ត៌មាននេះ
ដើម្បីស្រាយបំភ្លឺឲ្យសាធារណជនអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយជ្រាបកាន់តែច្បាស់ពីទូនាទីរបស់គចបលោកស៊ីបុនហុកប្រធានគចបបានថ្លែងបញ្ជាក់ថាគ្មានច្បាប់ណាដែលអនុញ្ញាតឲ្យគចបស្នើធ្វើវិសោធនកម្មច្បាប់បោះឆ្នោតទៅរដ្ឋសភាទេការជំរុញឲ្យគចបស្នើធ្វើវិសោធនកម្មច្បាប់បោះឆ្នោតទៅរដ្ឋសភាត្រូវបានលោកស៊ីបុនហុកថាដូចរុញឲ្យគចបធ្វើផ្ទុយពីច្បាប់រដ្ឋធម្មនុញ្ញដែលចែងយ៉ាងច្បាស់ពីទូនាទីនិងភារកិច្ចរបស់គចបប្រធានគចបរូបនេះបានគូបញ្ជាក់ថាមានតែ3ប្រភេទទេដែលមានសិទ្ធិដូចផ្ដាំគំនិតធ្វើច្បាប់ក្នុងនោះដែរតំណាងរាស្ត្រមានសិទ្ធិស្នើវិសោធនកម្មច្បាប់មានតែ3ប្រភេទទេដែលមានសិទ្ធិដូចផ្ដាំគំនិតធ្វើច្បាប់តំណាងរាស្ត្រមានសិទ្ធិស្នើធ្វើវិសោធនកម្មច្បាប់ចែកច្បាស់ម្ល៉េះទេកណ្ដោបើចឹងគុំរឿងចូលឡើងសមាជិកគណៈដែលចែកនៅក្នុងច្បាប់កំពូលរបស់យើងហើយដល់គ្នាគោរពបែបបាទមិនបានទេកំណត់លេខទៅដើរតាមផ្លូវតាមទឹកធឿននេះគឺងាប់ហើយការថ្លែងបញ្ជាក់ពីលោកស៊ីកប៊ុនហុកពីទួលនីតិរបស់គយចបនេះក្រោយពីមានអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយបានស្នើនឹងផ្ដល់អនុសាសន៍ឲ្យគយចបធ្វើយ៉ាងណាជួយសម្រួលឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសបានចុះឈ្មោះបោះឆ្នោតនិងបានបោះឆ្នោតដោយប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសដែរជាពិសេសរឿងទទូចឲ្យស្ថាប័នគយចបស្នើទៅកាន់រដ្ឋសភាសូមធ្វើវិសោធនកម្មច្បាប់បោះឆ្នោតសូមបញ្ជាក់ថានៅព្រឹកថ្ងៃទី3ខែសីហាឆ្នាំ2017គយចបបានរៀបចំកិច្ចប្រជុំពិគ្រោះយោបល់អំពីសេចក្តីព្រៀងបទបញ្ជានិងនីតិវិធីសម្រាប់ការធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017នៅភោជនីយដ្ឋានទន្លេបាសាក់2ជាមួយអង្គការចៃការដែលជាអ្នកឧបត្ថម្ភក្នុងកិច្ចពិភាក្សានេះលោកអ្នកស្ដាប់ខណៈដែលការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតថ្មីនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017នឹងត្រូវធ្វើឡើងនៅដើមខែកញ្ញាខាងមុខនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានស្នើឲ្យក្រសួងមហាផ្ទៃពន្យារការផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនប្រជាពលរដ្ឋឲ្យបានគ្រប់គ្នាយ៉ាងណាក៏ដោយក្រសួងមហាផ្ទៃថាការផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនប្រជាពលរដ្ឋគឺនៅមិនដល់1លានអ្នកទៀតទេធុធារារាយការណ៍ព័ត៌មាននេះថ្លែងក្នុងកិច្ចប្រជុំពិគ្រោះយោបល់ស្ដីពីសេចក្តីព្រៀងបទបញ្ជានិងនីតិវិធីសម្រាប់ការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017លោកស៊ីកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគយចបបានស្នើឲ្យក្រសួងមហាផ្ទៃពិសេសអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មដែលជាស្ថាប័នមានសមត្ថកិច្ចត្រូវពន្យារការធ្វើនិងផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនប្រជាពលរដ្ឋខ្មែរឲ្យបានគ្រប់គ្នាលោកសិកមិនហុកថាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគឺជាឯកសារចម្បងតែមួយគត់សម្រាប់ប្រើប្រាស់ដល់ការចុះឈ្មោះបោះឆ្នោតនិងបោះឆ្នោតពីក្នុងឱកាសនេះខ្ញុំសូមស្នើទៅក្រសួងមហាផ្ទៃជាពិសេសអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មដែលជាអង្គភាពមានសមត្ថកិច្ចក្នុងការផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនប្រជាពលរដ្ឋដែលជាឯកសារចម្បងតែមួយគត់សម្រាប់ប្រើប្រាស់ក្នុងការចុះឈ្មោះបោះឆ្នោតពលរដ្ឋការចែកអត្តសញ្ញាណប័ណ្ណជាតិខ្មែរជូនប្រជាពលរដ្ឋឲ្យបានគ្រប់យ៉ាងណាក៏ដោយបើតាមលោកខៀងសកុនធាប្រធាននាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងមហាផ្ទៃបានអះអាងថារហូតមកដល់ពេលនេះនាយកដ្ឋានអត្តសញ្ញាណកម្មបានចែកអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនប្រជាពលរដ្ឋចំនួន 9,460,000 នាក់ហើយនៅក្នុងឆ្នាំ2017នេះដែលចំនួននេះនៅសល់មិនដល់1លាននាក់ឡើយដោយឡែកអ្នកមិនទាន់ទទួលបានគឺនាយកដ្ឋាននឹងបន្តចែកជូនឲ្យគ្រប់គ្នាមុនដំណាច់ឆ្នាំ2017នេះបើតាមរបាយការណ៍របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឲ្យដឹងថាកាលពីឆ្នាំ2016ប្រជាពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតមានប្រមាណ 9,600,000 នាក់ប៉ុន្តែប្រជាពលរដ្ឋដែលបានទៅចុះឈ្មោះបោះឆ្នោតមានតែប្រមាណ 7,800,000 នាក់ប៉ុណ្ណោះគឺស្មើនឹង 81.38%សូមបញ្ជាក់ថាការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតថ្មីនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017នឹងចាប់ផ្ដើមធ្វើឡើងពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ដើម្បីមានសិទ្ធិបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នៃរដ្ឋសភាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខ
លោកសាយឈុំប្រមុខរដ្ឋស្ដីទីក្នុងនាមជាប្រជាជានុសិទ្ធរបស់ព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានចេញប្រជាក្រិតត្រាស់បង្គាប់តែងតាំងលោកអូនពាន់មុនីរតន៍រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាប្រធានក្រុមប្រឹក្សាបណ្ឌិតសភាចារ្យលោកហងជួនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាជាអនុប្រធាននិងលោកសុកទូចប្រធានរាជបណ្ឌិតសភាជាអនុប្រធានប្រចាំការនេះបិទតាមប្រជាក្រិ
ប្រទេសអភិវឌ្ឍន៍តិចតួចទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបនេះ គឺគ្រាន់តែប៉ះពាល់ដល់កម្រិតនៃការផ្ដល់ជំនួយអភិវឌ្ឍន៍ដែលធនធានគេពិភពលោកផ្ដល់មកកម្ពុជាតែប៉ុណ្ណោះដោយឡែកចំពោះបញ្ហាអនុគ្រោះពន្ធលើមុខទំនិញនាំចេញទៅកាន់ប្រទេសអភិវឌ្ឍន៍វិញត្រូវបានជីមាអះអាងថានឹងមិនប៉ះពាល់ឡើយធុតិរារីការព័ត៌មាននេះការអះអាងរបស់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីមានេះបានធ្វើឡើងឆ្លើយតបទៅនឹងសារព័ត៌មានដែលបានចុះផ្សាយថាកម្ពុជានឹងបាត់បង់ការផ្ដល់
ងក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅរយៈពេល3ឆ្នាំខាងមុខជីម៉ាបានបញ្ជាក់ថាការចុះផ្សាយព័ត៌មាននេះគឺវាអាចជាឥទ្ធិពលដល់ការផ្ដល់កាតាអនុគ្រោះពន្ធលើការនាំចេញរបស់កម្ពុជាតាមរយៈសេចក្តីប្រកាសព័ត៌មាននេះដែរជីម៉ាបានបញ្យល់ថាការអនុគ្រោះពន្ធនាំចេញរបស់កម្ពុជាគឺអាស្រ័យទៅលើប្រទេសនីមួយៗប៉ុណ្ណោះនឹងថាវាមិនពឹងផ្អែកលើចំណាត់ថ្នាក់របស់ធនាគារពិភពលោកទេគឺវាពឹងផ្អែកលើចំណាត់ថ្នាក់របស់អង្គការសហប្រជាជាតិជាមួយគ្នានេះជីម៉ាក់បានបញ្ជាក់ដល់ក្រុមហ៊ុនបញ្ជាទិញនិងវិនិយោគិនទាំងអស់ថាបើទោះបីជាធនាគារពិភពលោកព្យាករថាកម្ពុជានឹងក្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបក្តីក៏មិនប៉ះពាល់កត្តាអនុគ្រោះពន្ធលើការនាំចេញឬពន្ធផ្សេងៗទៀតដែរយ៉ាងណាក៏ដោយក្រោយពីការកែតម្រូវឋានៈសេដ្ឋកិច្ចរបស់កម្ពុជាពីប្រទេសមានចំណូលទាបទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបកាលពីឆ្នាំ2016កន្លងទៅអ្នកជំនាញសេដ្ឋកិច្ចអះអាងថាកម្ពុជាបានបង្ហាញភាពខ្លាំងនៃសេដ្ឋកិច្ចរបស់កម្ពុជាក៏ប៉ុន្តែនៅមានបញ្ហាប្រឈមមួយចំនួនដែរដូចជាការកាត់បន្ថយកតាអនុគ្រោះពន្ធពាណិជ្ជកម្មពីបណ្ដាប្រទេសធំៗនិងការបញ្ឈប់កម្ចីក្នុងអត្រាការប្រាក់ទាបជាដើមបើផ្អែកតាមរបាយការណ៍នាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានឲ្យដឹងថាការនាំចេញសម្លៀកបំពាក់និងស្បែកជើងដែលតំណាងឲ្យ 72% នៃការនាំចេញសរុបរបស់កម្ពុជានោះបានកើនឡើង 7.2% ស្មើនឹង 7.3 ពាន់លានដុល្លារនៅឆ្នាំ2016សម្បជាថាកន្លងមកការនាំចេញទំនិញរបស់កម្ពុជាទៅកាន់បណ្ដាប្រទេសមួយចំនួននៅអឺរ៉ុបនិងសហរដ្ឋអាមេរិកត្រូវបានធ្វើឡើងដោយលើកលែងពន្ធពលគឺអនុវត្តតាមប្រព័ន្ធអនុគ្រោះពន្ធ GSP លើមុខទំនិញដូចជាផលិតផលកសិកម្មនិងសម្លៀកបំពាក់ជាដើមសិល្បករបុរាណល្បីឈ្មោះមួយរូបលោកអៀងស៊ីធុលត្រូវបានរដ្ឋាភិបាលសម្រេចតែងតាំងលោកជាជំនួយការក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកជាស្ថាបនិកអង្គការសិល្បៈខ្មែរអមតៈក្នុងចំណោមស្ថាបនិកដទៃទៀតដែលបានចូលរួមចំណែកអភិរក្សនិងអភិវឌ្ឍសិល្បៈបុរាណខ្មែរក្រៅពីនេះលោកបានចំណាយពេលផ្ទាល់ខ្លួនបណ្ដុះបណ្ដាលក្មេងៗទីទ័លក្រស្ថិតក្នុងតំបន់អាណាធិបតេយ្យចំនួន65នាក់នៅជំនាញសិល្បៈបុរាណរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សូសាក់បានបង្ហាញសុទិដ្ឋិនិយមថាតម្លៃស្រូវអង្ករនៅកម្ពុជាក្នុងឆ្នាំនេះនឹងមិនធ្លាក់ថ្លៃនោះទេមិនធ្លាក់ថ្លៃដោយលោកអះអាងថាដោយសារតែស្រូវអង្ករមានតម្រូវការច្រើននៅលើពិភពលោករួមទាំងមានការនាំចេញទៅប្រទេសដទៃទៀតផងដែរការថ្លែងរបស់លោកប៉ាន់សូសាក់បែបនេះធ្វើឡើងក្រោយបញ្ចប់កិច្ចប្រជុំទ្វេភាគីនិងការចុះកិច្ចព្រមព្រៀងលើការទិញអង្ករ1លានតោនសម្រាប់រយៈពេល5ឆ្នាំរវាងកម្ពុជានិងបង់ក្លាដេសកាលពីរសៀលថ្ងៃទី2ខែសីហានេះសូមស្ដាប់ការលើកឡើងរបស់លោករដ្ឋមន្ត្រីរូបនេះដូចតទៅខ្ញុំមិនទាន់អាចព្យាករបានទេប៉ុន្តែខ្ញុំមិនជឿថាតម្លៃត្រូវធ្លាក់ទេពីព្រោះមានតម្រូវការច្រើននៅពិភពលោកក៏ដូចជាប្រទេសផ្សេងផ្សេងទៀតដែរយើងនឹងគិតធ្វើការបន្តទៅទៀតក្នុងសម្របសម្រួលដើម្បីឲ្យពីមួយឆ្នាំទៅមួយឆ្នាំឲ្យជូនប្រជាកសិករយើងឲ្យមានជីវភាពខ្ពស់និងផលិតបានតម្លៃខ្ពស់នៅកសិផលផ្សេងផ្សេងដូច្នេះមិនមែនយើងធ្វើការតែមួយឆ្នាំទេបន្តទៅទៀតមានរៀបចំជាមេឆៈមណ្ឌលមានរៀបចំជាសហគមន៍មានរៀបចំស្័យបន្តទៅទៀតមិនតែត្រឹមតែសឹកត្រូវកទេប៉ុន្តែកសិផលផ្សេងផ្សេងទៀតដូចជាដំឡូងមីដូចជាពោតដូចជា
ใส่เซ็มเซ็งเจ็ดกะสิพอลเยอร์ในมีสักการณ์ปูโดยพลายพลายเชื่อเป็นลายดาวได้เอาพลายเชื่อนี่เราโดยจุดสไบโดยจุดไอ้นั่นคือทำมีนจับใจยังในทุกมีนกุลกาทำไมจุ่มรุ่งเอายังบานการนอมใจกับบานชาน โลกปันโซซะมันเจ้าแท้ชนามนิกัมพูชีมีนองกอจำนวนมาภัยประเมินเต้าในกรุ๊ปกรอนสำหรับนอมเจนเตอร์บังคลาเดชบาตามตันในระบอบในยุคการแผ่นการสเตเตหนึ่งปอดมีนเป็นในจักรการหมายดังแท้เราแยกเปรย์ประมวยแค่ชนามปีปอนด์ดับประมปีนี่กัมพูชีบานนอมเจนองกอจำนวนใบเมินประมวยร้อยมาภัยประเต้า บรรทออปีบานตามดานสถานอภิปอากาศทิศหนึ่งตักจำนวนรถเมอร์กระทรวงทุนเทียนตักหนึ่งอุตโนยมันมันเจ้าแท้ตักจำนวนตุนเลเมกงเลอบานบรรทอสระจอชีบรรทอบรรทอบปันตายตักตุนเลเมกงกร้อมตุนเลบัสะตุนเลแซบหนึ่งตักขนงบังตุนเลแซบหนึ่งบรรทอการลางสันซ้ำสันซ้ำขนงระยะเปรปีตักใบไทยเตี๋ย กระทรวงทุนเทียนตะกบาลอำเภอวันเดียวดาวบองปอนประเชียโปรดได้รุ่นเนยตามดองทุนเลนี้ปีใส่ทุนเลบาสะหนึ่งเนี่ยทวดดำนาตามจุลเยียนกรุประเพศโซมบังการการยกจัตุกดะหนึ่งปรองประยัดดำใบเชียเวียงในกรุธนาเซ็งเซ็งได้อาจการมีนลางเชียยะทาเหตุโปรดมีนขนงประเทศพระตะการจุงเป็นปิดพบโลกสมสำหรับวิทยุวิโย FM ปอดมิ้นอันตรจิตตามการกรงตกอเมริกันเฟอร์เตมิซิลฉลองทริปไอซีบีเอ็มประเภทมินุตแมนซีนำมองประมาณปีดับนิตีรุมลองอัตเรียดเชียนโจดัทไงทีปีคายเสียห้าเจนปีมูลทานตอบอักกาวันเดนเบิร์กนงรัฐแคลิฟอร์เนีย ตามการบัญชีพิมูลทานเฟอร์เตมิซิลหอกบานจมง่ายประมาณประมวยปอนด์ประมปีร้อยกิโลเมตรฉลองการสมรติปาซิฟิกเฟอร์ดัมนาตะการโกดาวเนอร์ฟาจาเลนอัตโตลึกก็มาซอลนี่จีการเฟอร์เตมิซิลฉลองทริปไอซีบีเอ็มเลือกตีบุญให้ระบาดอเมริกการเฟอร์เตมิซิลอังท้าบานเรียบจอมพันการจรานคายบกเฮยหนึ่งขมิบบ่มน้องจองบังกอเพียบตามตั้งจีมวยนนาเตวิจการเฟอร์เตสมรติพิมิซิลดังบังฮันปีการเตรียมครวนกาเปียโปรเจชนอเมริก การปีสัมปองนำมัดขนมดับบอนปัญตายอย่างนั้นได้เชียร์สกรรมแบบเพียบหะจ้องบางไฮสัตดมประชังโกเรคังเชิงบรรทออปีโกเรคังเชิงเติบทวดแต่จกใจมีซิลฉลองทริป ICBM ปีเลิกเลิกจงกร้อยกาปิดไงปีมาภัยประมัยแคร์กะกระดาจำนองมัตเตเพียบระเวียงอเมริกจิมวยรูซีได้ปีมนอเมริกทลอบอาอังท่านหนึ่งเหมือนการเพียบเกาะกระดาวจิมวยเคลียตุ่มนองการแต่พอยสรวยห้อยบรรทออปีปรตีนีทับใดอเมริกเจ้าฮัตเลคาเลยฉบับทำไมดะตอนอักการบรรเทมประชังรูซีรูซีประตกรรมตังปีฉบับนี้ดะเอาอิสระพีอเมริกอนุมัติมาเลยโดยรูซีประมีนนั่งบันไดมันไตรตูดอเมริกเจนเจียงปรำปีรอยเนี่ยเชียร์การฉลายตอบเป็นเพย์ในการป้อนดับเบิ้ลนี่ นาทีบ่มพอดลูกโดนัทรัมประธานาธิบดีอเมริกบานโจฮัตเลคาเลยฉบับทำไมได้ปีตุนกรรมบันเทมเลอร์โรซิไฮการพิทงไงตีปีใส่หาแต่ก็ได้เปลี่ยนฉบับทำไมนี่สภาอเมริกบันอนุมัติตั้งปีสัปดาห์มันมาเลยเนรงจำแต่การโจฮัตเลคาปีประธานาธิบดีปนอเดี๋ยวเป็นนี้คือฉบับโลหิตได้ลูกโดนัทรัมบันโจฮัตเลคาเตียงประเตียงเปิดเตอร์ขมิ้นกาไฮฮอมหรืออบอซาตอนามุ้ยเนื้อกระบายลูกเต้ลูกโจฮัตเลคาได้บัตรวี ลูกโดนัทรัมเนื้อแต่ตัวจัดหาฉบับทำไมนี้คือจะเรื่องข้อโกงมุ้ยมายังหารุมลบเลืออำนาจระบบลูกขนงการบังการโกนโยบายการบริติลูกบัญชีทานลูกอาจบังการกิจปรุงเปลี่ยนชุมวิประเทศเซิงได้ล้อเชียงชุมวิสเพียตุติดประธานาธิบดีอเมริกมาปีกนับปะสาธารณรัฐรูปนี้จองบังการตำแหน่งตำแหน่งชุมวิรัสเซียประชังเพรวกรรมปัญไตกระจายฮัตเลคาเลยฉบับทำไมอาจยังปะปอล ดอลการ์ดจำนองมัตเตเพียบระเบียงติกรงวาสินตาวน์จมูกติกรงมอสโกรัสเซียก็ทลอบบัญชีแบบนี้ได้คือตัวนักการทำไมประชาชนรัสเซียเปรียบโดยจองบังการสังเครียมปนิจกรรมอะไรก็ได้สังคมดาทาจองรัฐจำนองมัตเตเพียบจมูกรัฐบาลทำไมอเมริกเติร์บันจบประธานาธิบดีรัสเซียลูกวลาดิเมียร์ปูตินการปิดง่ายอัตตัดสัปดาห์มุนบานประกาศหนึ่งบันไดมันไตรตูดอเมริกเชียงปรำปีร้อยเนี่ยเจนเปโรซีไฮสนาไอรัฐบาลลูกโดนัทรัมกัดบันทอยมันไตรตูดประจำในรัสเซีย โซมิจัตฮะดามจอมเชนออกาสำหรับบังการสกัดเปลืองฉบับทำไมดะตนกรรมบันทายประชังรัสเซียกรองการไอกระเพียบปีสมาชิกสภากณะปะประชาธิปไตยหนึ่งคณะปะสาธารณรัฐคือบรรทบีเมียนเรืองจำรองจำรักกัดหลังจุ่มเวงการจอดประกันทารุสีบานโจจิเดจเรกาบัชนาทอเมริกาพิชนามุนฉบับทำไมมันปลดออกาเอาลูกตรัมดอกตนกรรมเจนปิโรซีบานไหลหายสภากรมเมียนสัตบัชนาทดอกสกัดได้สำหรับระบอบลูกประธานาธิบดีบานได้
អាមេរិកបានបញ្ជាក់ការពីថ្ងៃទី2ខែសីហាថាចាប់ពីថ្ងៃទី1កញ្ញាទៅប្រជាជនអាមេរិកនិងមិនអនុញ្ញាតឲ្យធ្វើដំណើរទៅកូរ៉េខាងជើងទៀតទេក្រសួងការបរទេសបានលើកឡើងថាហានិភ័យនឹងកើតឡើងខ្ពស់សម្រាប់ប្រជាជនអាមេរិកព្រោះអាចមានការចាប់ឃុំខ្លួនរយៈពេលយូរកើតឡើងលើពួកគេបើមានករណីនេះហើយពិតជាមានគ្រោះថ្នាក់ហើយសវត្ថិភាពពួកគេពេលធ្វើដំណើរទៅកូរ៉េខាងជើងក៏មិនអាចធានាបានដែរ រដ្ឋលេខិតឆ្លងដែនទាំងអស់នឹងប្រកាសផុតសុពលភាពដោយឡែកចំពោះការធ្វើដំណើរក្នុងលក្ខខណ្ឌពិសេសដូចជាក្នុងករណីចែកចំនួនមនុស្សធម៌សម្រាប់អ្នកកាសែតជាដើមមន្ត្រីបានហាមឃាត់ឡើយប្រសិទ្ធភាពនៃការហាមឃាត់នេះមានរយៈពេលមួយឆ្នាំសូមបញ្ជាក់ថាអាមេរិកចាប់ផ្ដើមបារម្ភពីសុវត្ថិភាពប្រជាជនពេលទៅកូរ៉េខាងជើងបន្ទាប់ពីនិស្សិតអាមេរិកម្នាក់បានស្លាប់បាត់បង់ជីវិតក្រោយដោះលែងពីការឃុំឃាំងនៅកូរ៉េខាងជ
ีสันทากี้ขนมกรองพยองยังรูปเกตรกัดโตหอยเทอร์ปุลกรรมทวนเงาหอยกระไรดาวแรงตอดอลอเมริกบานประมวยทั้งไงก็สลับปัดบางชีวิตกรูเปตแท้วอมเบียมีนปัญหาสกปรกทวนเงาปีเซปปอลขู่กบาลประเทศในทวีปฟิลิปปินส์บานประกาศวางดอกมูลิติบันทามปีสัพเพียสำหรับกดกงดอกองตัวหนึ่งโพลิชิเรอร์ทำไมใบมือเนี่ยดำใบตบโตจมูกกรมุดเตี้ยมในเพียงขังตะบงประเทศโลกทาการจำนายมีนชราอันตะเลสังเกียมประชังกรมสกามประยชน์ในเพียงขังตะบงประเทศเป็นเพลงในการป้อนดมินิประธานาธิบดีฟิลิปปินส์ลูกโรดริโกดูเตเต้บานสนาสมเตสพีอัยปราทาวิกาบันไทม์ดำใบจมูลิธิสำหรับติเฮนนังปุลิทไมจำนวนใบเหมือนเนี่ยได้ลูกกระทาปุกี้จุดพนัยมือดอสำคัญสำหรับประโยชน์ยกขึ้นในกรมสกรรมประโยชน์กรมตรกรมรอดอิสลามในเพียงขันตบงประตีขยมตรกาประหอยยึงมีการจำนายจราจรโดยจีจำนายเตลเลอร์สังเครียมในกรงมารวีโดยชนในขยมตรสวรรค์ยุคมูลิติบันทามสำหรับยูทีขยมตรเตริบจอมปุลิแลงวิ้งขยมตรกากองตบทำไมปีเมเนะไฮปุลิขยมตรกาประมาณดอบกองวรสนาโต้ในกองกำลังพิเศษได้ตัวตุลบานกาบันดอมดาลนี่ก็จะสำได้ลูกโดยเตเต้จบสายโดยสาปดมีนมานิลาไทมส์ไปทลายสันตรากระทาปีปัญหาสันติสุขในวิมีนมาลากานังขนงติกรงมานิลในประเทศฟิลิปปินส์ลูกประธานาธิบดีมอร์ชารุปนี้บันทามถาเป็นนิมิตการกุมเรียมกุมไฮภายในสันติสุขทำไมคือการกุมเรียมกุมไฮดอเตอร์เบย์ทมเชียงปัญหาในมารวีเตียดโดยชนะประสันบักมิ่งการเอาเปื้อหรือประชมุกตีสถานเพียบสันติสุขหนึ่งการแต่ทุนทงโอส่งรำลึกทาสงเครียมในกรงมารวีบานสำหรับจนซีเวลอย่างแต่นาสายสปรามเนี่ยกองตอบมีรอยดับบุญเนี่ยหนึ่งกรมอุเทียมบุญรอยดับปรำปีเนี่ยจับตังปีกาประตูอาวุธการล้างทั้งไงตีมาไพ่ใบอุสเพียลูกปัตนีทับได้บ้านบันไทม์เปิดปราชบับอัญญาสักระหดดจงชนามปีปอนดับปรำปีกลายตัวตัวการอนุญาตปีสเพียลูกเดตเต้บ้านสนาอุสเพียพัดดาวทวิกาจำนวนมีรอยสายสปรามปอนเลียนเปโซสมานหนึ่งปีเบียปรำบุญปอนเลียนดอลลาร์สำหรับจำนายเลวิสัยกาปิจิตในชนามปีปอนดับปรำใบขยมปอดป้วนดำเนินลื่นรอฮะหนึ่งชั่วโมงหล่อจูนลูกเนี้ยอย่างพูดประกอบมันตรำแต่ปอดดำเนินกากรมแฟนอบรมนั่งจำแนกดังทำไมไม่ตระบันสายจูนจีเรียงรอไงเอาไว้ได้บิสัยเด่นๆนู้ขยมจะจึงไอ้ขนมกาบซับสายเป็นกิจกรรมเสบากรรมเตอร์อัตเตอร์จุนอรบาลุกเนี้ยอย่างมิ่งประเสริฐพิมวัดชื่อวิโยเอฟเอ็มจะได้กูปอดปอดดำเนินกรมแฟนหนึ่งใบกูบสับสายพฤติกรรมระบบโลกเนี่ยตุ้มเนี่ยตุ้มลงสายตามระยะเล็กโซนเจ็ดสับปรำปีหกสับแปดสับปรำแปดสับปรำใบโซนรอบปรำมวยสามสับปรำปีเจ็ดสับมวยเจ็ดสับมวยปรายมัจจิติเมตรัยลงในกระโปรงสำหรับการวิธีปอดดมิ้นระบบวิชวิโยเอฟเอ็มการวิธีสายบนโต๊ะคือจีเนตีเหตุการณ์สำคัญได้เรียบจำจูนดาอื่นเพราสดายปีซาประเมียนเวียบะทมิ้นเวียหนึ่งโกรุไซไอ้เป็นชกการตอวานลาตพอลชนาวเต้บรรทออมกเทศคือจีนิตี้วิพีประตากากัมพูชีได้เรียบจำจูนในกุลสมบูรณ์สดายปีในเลนเฟซบุ๊กมันเซลโยชบับคณะอัญญาทอจับขมิ้นประในบักยมดังยมไซอเนดังบักยมยลยมเป็นยลอเนยลยมคือวัตชุขมายอันตรจีดวิโยเอฟเอ็มเหตุการณ์สำคัญเวียบะทมิ้งเวียหนึ่งโกรุไซบะตอวาลาตพอลชนาวต
tiếng nít chí xa bảo miên rồi bác nạp bạc cả nằm nạch đại xâm đau đo nạ chăng phơ bà tạc cam kào cả bác chân nọt chân nằm bì bọn đọc rạm bầy. Nè việc hiện nâng mân trầy xứng cung xì vơ xâm đánh ca sọc xa đai chung vinh xa cùng riêng cùng hành rồi bác nạ nạy dô bài chá vô xa tiếng nụ. Hơi bộ kê gọi bàn bằng hành bì kê đầy bà rộng phong đai khả nạ đại ca bác chân nọt chiệt đọt thông căn đại kia chô mực đo nì bê kháng mục. Xôm xa đáp ca rì ca rồi bác ơn phía ra đại miên nước ស្ទើរតែខ្លាចទៅជាវប្បធម៌ទៅហើយដែលអ្នកនយោបាយខ្មែរតែងតែបញ្ចេញសារគំរាមកំហែងរបស់ខ្លួននៅមុនការបោះឆ្នោតមកដល់ចាក់ស្ដែងនៅពាក់កណ្ដាលឆ្នាំ2017នេះគណៈដឹកការបោះឆ្នោតជាតិនឹងធ្វើឡើងនៅឆ្នាំ2018នោះសារប្រមានរបស់អ្នកនយោបាយនឹងជួបគណៈបកកណ្ដាលអំណាចបានលេចលឺជាបន្តបន្ទាប់ដែលធ្វើឲ្យមជ្ឈដ្ឋានជាច្រើនចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងពិធីមួយកាលពីខែឧសភាកន្លងទៅលោកទីបា
ជាការបញ្ជាក់ពីលោកស៊ីកប៊ុនហុកពីតួនាទីរបស់កោចបនេះជាថ្មីម្ដងទៀតនៅដើមខែសីហានេះលោកវងសូនរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានថ្លែងដឹងថាលោកនាយករដ្ឋមន្ត្រីនិងប្រាកំឡុងដើម្បីបង្ក្រាបទៅលើបកប្រឆាំងនិងអ្នកគាំទ្របកប្រឆាំងណាដែលប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឆ្នាំ2018ដោយប្រមានសំពងក្បាលនិងគល់ឫស្សី ហើយមន្ត្រីរាជការត្រូវតែគាំទ្របកកាន់អំណាចបើមិនគាំទ្រទេត្រូវលាលែងពីការងារ នេះបញ្ជាក់តាមខ្សែអត្ថបទសម្លេងរបស់រដ្ឋមន្ត្រីរូបនេះ គូកសង្កត់ថាវោហារស័ព្ទដែលមានលក្ខណៈហិង្សារបស់អ្នកនយោបាយចាស់វស្សាមកពីគណៈបកកណ្ដាលថ្លង់ក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកនឹងមិនខ្លាចកំចាត់មនុស្ស100ទៅ200នាក់ដើម្បីរក្សាសន្តិភាពនោះទេប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកំអេងបានសម្ដែងការសោកស្ដាយដែលអ្នកនយោបាយផ្ញើសារគម្រាមនិងប្រមាថបែបនេះលោកលើកឡើងថាអ្នកនយោបាយគួរតែធ្វើនយោបាយ
សារដែលគេចាត់ទុកថាជាការគម្រាមនោះអាចថាធ្វើឲ្យបរិយាកាសដូចជាគេឈ្មោះកម្ពុជានោះគេមិនសូវជាឲ្យតម្លៃខ្ពស់គេឈ្មោះតាមជាប្រតិយបាទបាទបាទតែគេឈ្មោះនោះគឺគេឈ្មោះជាប្រតិយនោះគេមិនសូវឲ្យតម្លៃបាទរឿងទី2ទៀតអាចថាពាក្យពន់នឹងឬទី2គឺពាក្យពន់នឹងប្រជាជនគឺចាត់មកជាប្រវត្តិគេអាចនឹងមិនចូលចិត្តអីចឹងណាបាទបាទបាទពលរដ្ឋម្នាក់ៗអ្នកណាក៏ឆ្លងសន្តិភាពដែរបាទបាទតែរួមទាំងអ្នកនយោបាយដែលប្រឡូកនៅក្នុងនយោបាយហើយនឹងប្រជាពលរដ្ឋទាំងអស់សុទ្ធតែឆ្លងសន្តិភាពដូចគ្នាបាទបាទទេគួរតែប្រើប្រាស់ភាសាឬក៏ពាក្យសម្ដីដែលមានដែលអហិង្សាដែលមានសន្តិភាពនៅក្នុងចិត្តអនុជាការប្រសើរបាទដល់លេខលោកសូចថាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលើកឡើងថាហួសសម័យទៅហើយដែលអ្នកនយោបាយប្រើពាក្យគំរាមដូច្នេះហើយវាក៏មិនមែនជាគំរូល្អដែលធ្វើឲ្យសង្គមកម្ពុជារីកចម្រើននោះដែរលោកយល់ថាការប្រគល់ប្រជែងបែបប្រជាធិបតេយ្យគឺគ្មានការគំរាមកំហែងនិងការសម្លុតទៅម្ចាស់ឆ្នោតឬអ្នកតវ៉ាប្រឆាំងនឹងលទ្ធផលឆ្នោតនោះទេលោកសូចន្ទាថ្លែងបន្តមានតែទៅអ្នកដឹកនាំត្រូវតែមានភាពដឹកនាំដែលជាមនុស្សដែលមានសមត្ថភាពហើយក្រៅពីនោះដែរចំណុចមួយដែលសំខាន់គឺតលធរដែលក៏ជាភាពជាអ្នកដឹកនាំនោះបាទកណ្ដាលនេះដឹកនាំមិនបានប្រើនៅភាសាឬទៅពីសម្ដីឲ្យបានសមរម្យទេវាជាគំរូអក្រក់សម្រាប់យុវជនជំនាន់ក្រោយហើយយ៉ាងទៀតវាជាការគម្រាមកំហែងទៅដល់អ្នកបោះឆ្នោតទៅដល់អ្នកដែលគ្រប់គ្រងអនុបាយហើយជាពិសេសនោះគឺជាការគម្រាមកំហែងទៅដល់លទ្ធិជាតិតែងកម្មជាផងដែរសាស្ត្រាចារ្យនយោបាយរូបនេះបញ្ជាក់ថាការព្រមានរបស់អ្នកនយោបាយទាំងនេះទៀតសោតក៏មិនអាចបញ្ឈប់ការតវ៉ាលទ្ធផលឆ្នោតបានដែរបើការបោះឆ្នោតនៅតែគ្មានភាពត្រឹមត្រូវតែផ្ទុយទៅវិញសារគម្រាមសម្លុតនេះវានឹងបង្កើតការឈឺចាប់សម្រាប់ជាតិទៅវិញទី
វិទ្យុបយោមិនទាន់សូមការអធិប្បាយពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃនេះប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរូបនេះធ្លាប់បានបញ្ជាក់ថាការលើកឡើងបែបនេះមិនមែនជាសារគំរាមដល់ម្ចាស់ឆ្នោតទេដោយអះអាងថាសារនេះគាំទ្រនឹងការពាររដ្ឋាភិបាលស្របច្បាប់និងរដ្ឋធម្មនុញ្ញសូមបញ្ជាក់ថាពាក់ព័ន្ធទៅនឹងករណីរបស់រដ្ឋមន្ត្រីក្រសួងសង្គមគិច្ចលោកវង្សសូតដែលបានព្រមានវិក្កបាលនឹងគលរស័យចំពោះក្រុមអ្នកចង់ធ្វើបាតកម្មនេះប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី3ខែសីហានេះបានថ្លែងការពារនិងបន្តព្រមានគំនិតអ្នកដែលចង់ធ្វើបាតកម្មក្រោយការបោះឆ្នោតឆ្នាំ2018លោកថ្លែងថាបើបកប្រឆាំងហ៊ានឡាំប៉ាលោកនឹងចាត់ការហើយដោយមិនអត់អោនឲ្យទេព្រោះលោកថាមិនចង់កើតមានប្រវត្តិសាស្ត្រដូចឆ្នាំ2013នោះទីសូមស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ថែមតែគេមិនទុកឲ្យអ្នកឯងធ្វើដូចឆ្នាំ2013ទេហើយសូមបីតែអាដែងណែបោះឆ្នោតប្រសិទ្ធិហើយបើអ្នកឯងហ៊ានប្រថុយខ្ញុំនិយាយបើកបោះហ៊ានប្រថុយធ្វើបាតកម្មដើម្បីស្នើសុំឲ្យមានតំណែងក្នុងប្រសិទ្ធិឲ្យបានច្រើនអ្នកឯងនឹងរងគ្រោះហើយជូនព្រោះយើងក៏បានព្យាករទុកឲ្យដែរយើងបានវាយកលាតើកលាពីនេះទៅដល់ហ្នឹងវាមានស្អីកើតឡើងយើងគ្រាន់តែប្រល់ប្រាប់ថាវាយើងអត់អត់អោនឲ្យសភាការអឺចង់បានតំណែងអនុប្រធានសភាប្រសិទ្ធកាលពីមុនចង់បានតំណែងប្រធានសភាបពឆាំងចាញ់ឆ្នោតហើយចង់ធ្វើប្រធានរដ្ឋសភាលើគិតមើលដល់រួចហើយនាំវាធ្វើបាតកម្មបាតកម្មបាតកម្មស្អីទៅវាកាត់បានកើតឥឡូវជួញតែជាប់គុកជាប់គុកនឹងមិនបានដោះទេព្រោះហ្នឹងទុះកុបកម្មជាការកត់សម្គាល់វោហារស័ព្ទដែលមានលក្ខណៈហិង្សានេះពេលថ្មីថ្មីនេះពីសំណាក់គណៈបកកណ្ដាលអំណាចដែលបានព្រមានធ្ងន់ធ្ងរចំពោះអធិរាភិបនយោបាយរហូតដល់ការគំរាមកំហែងត្រង់ត្រង់ថានឹងកើតមានសង្គ្រាមហើយការព្រមានរបស់មេដឹកនាំនិងអ្នកនយោបាយជើងចាស់ក្នុងជួរគណៈបកប្រជាជនកម្ពុជាថានឹងវាយបង្ក្រាបដោយហិង្សាទៅលើអ្នកតវ៉ានោះបានកើតឡើងជាបន្តបន្ទាប់តាំងពីមុននិងក្រោយការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះតែយានាគណៈបកប្រឆាំងថាមិនចាប់អារម្មណ៍នឹងសម្ដីប្រមាណទាំងនេះឡើយហើយអះអាងថាបើសិនការបោះឆ្នោតប្រព្រឹត្តទៅល្អនោះគឺគ្មានការតវ៉ាណាមួយកើតឡើងឡើយយានាក៏ដោយចោះអ្នកវិភាគនិងមន្ត្រីសង្គមស៊ីវិលបានផ្ដល់អនុសាសន៍ស្រដៀងគ្នាថាដើម្បីកុំឲ្យកើតមាននឹងការតវ៉ាគឺស្ថាប័នរៀបចំការបោះឆ្នោតកោជបត្រូវធ្វើយ៉ាងណារៀបចំដំណើរការបោះឆ្នោតឲ្យមានភាពត្រឹមត្រូវសេរីនិងយុត្តិធម៌ហើយការដោះស្រាយបណ្ដឹងពលរដ្ឋប្រកបដោយសុចរិតភាពមួយវិញទៀតគណៈបកនយោបាយដែលចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតជាពិសេសគណៈបកធំធំទាំងពីរត្រូវពិភាក្សាគ្នានិងព្រមព្រៀងគ្នាទុកជាមុនកុំឲ្យការតវ៉ាលទ្ធផលឆ្នោតកើតឡើងជាថ្មីនីតិវិភាគព្រឹត្តិការណ៍កម្ពុជាការប្រើប្រាស់បណ្ដាញសង្គម Facebook ពីមួយថ្ងៃទៅមួយថ្ងៃបានជះឥទ្ធិពលកាន់តែខ្លាំងឡើងនៅក្នុងសង្គមខ្មែរពលរដ្ឋកម្ពុជាទាំងយុវវ័យរួមទាំងមនុស្សចាស់បានយកបណ្ដាញសង្គមនេះធ្វើជាឧបករណ៍កំសាន្តផ្ដល់ព័ត៌មានការបញ្ចេញមតិនិងរិះគន់លើបញ្ហាអ្វីមួយដែលគេមិនពេញចិត្តប៉ុន្តែយ៉ាងណាក្ដីគេមើលឃើញថាអ្នកលេងបណ្ដាញសង្គមភាគច្រើនហាក់មិនសូវយល់អំពីច្បាប់ទម្លាប់នៃការប្រើទេខណៈដែលរដ្ឋាភិបាលឬអាជ្ញាធរចាប់ពលរដ្ឋខ្លួនឯងគ្មានប្រណីសូម្បីតែទោសនោះផ្ដល់ព័ត៌មានក្នុងន័យឲ្យមានការប្រុងប្រយ័ត្នជាដើមសូមស្ដាប់បទវិភាគព្រឹត្តិការណ៍កម្ពុជាដែលរៀបចំជូនដោយគួនសម្បូរដូចតទៅពីមួយថ្ងៃទៅមួយថ្ងៃបើយើងពិនិត្យនៅលើបណ្ដាញសង្គម Facebook គេនឹងឃើញមានសំណេរជាច្រើនសំណេរទាំងនោះមានច្រើនប្រភេទដូចជាការរិះគន់ការសម្ដែងមតិការបង្ហោះព័ត៌មានផ្សេងផ្សេងរួមទាំងការបញ្ចេញអារម្មណ៍អណ្ដែតអណ្ដូងស្នេហានិងការទួញយំថែមទៀតបន្ថែមពីនេះសំណេរសង្គ្រាមបកការនានាពាក្យសម្ដីឌឺដងដាក់គ្នាការបង្ហោះព័ត៌មានខុសវិជ្ជាជីវៈការជេរប្រមាថលៀបពណ៌គ្នារវាងសកម្មជននយោបាយក៏កើតមានស្ទើរតែរៀងរាល់ថ្ងៃដូចគ្នាអញ្ចឹងដែរបើយើងក្រឡេកមើលប្រព័ន្ធផ្សព្វផ្សាយវិញបានរីកដុះដាលដូចផ្សិតដោយដាក់ឈ្មោះផ្សេងផ្សេងគ្នានិងធ្វើសកម្មភាពផ្សាយតាមបណ្ដាញសង្គម Facebook ប្រព័ន្ធផ្សព្វផ្សាយខ្លះធ្វើសកម្មភាពបំរើគណៈបកនយោបាយហើយខ្លះទៀតចង់បានការគ្រប់គ្រងដើម្បីបានការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយទាំងនោះផ្សព្វផ្សាយព័ត៌មានខុសវិជ្ជាជីវៈសារព័ត៌មានហើយពេលខ្លះផ្សាយព័ត៌មានមិនពិតនិងព័ត៌មានជេរប្រមាថគ្នាដែលជាព័ត៌មានមិនបានផ្ដល់ផលចំណេញដល់សង្គមជាតិការយកមកចោះផ្សាយបន្តនេះជាហេតុធ្វើឲ្យអ្នកដែលចូលចិត្តជេរប្រមាថគេឯងច
ូលចិត្តផ្ដល់ព័ត៌មានមិនពិតរឹតតែមានកម្លាំងបន្ថែមក្នុងការផ្សាយព័ត៌មានបន្តចំណែកឯអ្នកដែលរងគ្រោះវិញគឺសង្គមជាតិខ្មែរសកម្មភាពទាំងអស់នេះស្ទើរคล้ายទៅជាទម្លាប់ទៅហើយសម្រាប់អ្នកលេងបណ្ដាញសង្គមនៅស្រុកខ្មែរតែទម្លាប់នេះពុំមែនជាទម្លាប់ល្អឡើយផ្ទុយទៅវិញវាคล้ายជាទម្លាប់អាក្រក់ពីព្រោះវាបង្ហាញពីភាពមិនចេះច្បាប់ទម្លាប់របស់អ្នកប្រើប្រាស់នៅក្នុងក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាបានចែងយ៉ាងច្បាស់អំពីការបញ្ចេញមតិនិងការផ្ដល់ព័ត៌មានដល់សាធារណជនបើយើងពិនិត្យពីផ្លូវច្បាប់និងសកម្មភាពដែលកើតមានសពថ្ងៃគឺខុសគ្នាស្រឡះដូច្នេះហើយបានជាអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនត្រូវប្រឈមមុខទៅនឹងទោសទណ្ឌចំពោះមេត្រាដែលអ្នក Facebook កំពុងតែប្រព្រឹត្តខុសដោយមិនដឹងខ្លួននោះមានដូចជាមេត្រា305ស្ដែងពីបទបរិហាកេរ្តិ៍ជាសាធារណៈមេត្រានេះបានចែងយ៉ាងច្បាស់គ្រប់ការអះអាងបំភ្លឺឬការទម្លាក់កំហុសដោយអសុចរិតអំពើណាមួយដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរនៃបុគ្គលឬស្ថាប័នគឺជាបទបរិហាកេរ្តិ៍ចំណែកមាត្រា307បទជេរប្រមាថជាសាធារណៈមានន័យថារាល់ពាក្យជេរប្រមាថពាក្យសម្ដីមើលងាយឬគ្រប់ពាក្យត្រគោះដែលគ្មានការទម្លាក់កំហុសទៅលើអំពើណាមួយគឺជាការជេរប្រមាថនឹងតាមមាត្រា425បទល្មើសក្លែងព័ត៌មានគឺជាអំពើផ្ដល់ឬបើកកកាយព័ត៌មានក្លាយដើម្បីធ្វើឲ្យជឿថានឹងកើតមានឡើងនឹងការបំភ្លេចបំផ្លាញការធ្វើឲ្យខូចខាតនិងគ្រោះថ្នាក់ចំពោះមនុស្សហើយទោសនេះត្រូវបានផ្ដន្ទាទោសពី1ឆ្នាំទៅ2ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ4លានរៀលជាការពិតណាស់សម្រាប់សង្គមកម្ពុជាដែលជាប្រទេសមួយប្រកាន់យកនៅរបបប្រជាធិបតេយ្យសេរីពហុបកដូច្នេះប្រជាពលរដ្ឋមានសិទ្ធិសេរីភាពគ្រប់គ្រាន់ក្នុងការប្រើប្រាស់បណ្ដាញសង្គម Facebook និងការបញ្ចេញមតិឬចែករំលែកព័ត៌មានដែលខ្លួនបានដឹងដើម្បីជួយការពារនិងអភិវឌ្ឍសង្គមខ្មែរទាំងអស់គ្នាប៉ុន្តែសេរីភាពនេះត្រូវតែផ្សារភ្ជាប់ទៅនឹងការអនុវត្តច្បាប់ផងដែររហូតមកដល់ពេលនេះគឺមានពលរដ្ឋមួយចំនួនហើយត្រូវបានតុលាការសម្រេចផ្ដន្ទាទោសដាក់ពន្ធនាគារដោយសារតែបង្ហោះព័ត៌មាននៅតាមបណ្ដាញសង្គមក្នុងនោះមានយុវជនកុងរាយាដែលជាមនុស្សដំបងគេក្រោយមកមានមន្ត្រីគណៈបកសង្គ្រោះជាតិមួយចំនួនទៀតហើយចុងក្រោយនេះមានបុរស2នាក់ដែលស្ថិតនៅខេត្តកំពង់ធំនិងខេត្តតាកែវត្រូវបានតុលាការសម្រេចដាក់ពន្ធនាគារដោយសារតែការបង្ហោះព័ត៌មាននៅលើបណ្ដាញសង្គម Facebook ថាមានជនជាតិវៀតណាមចាប់ក្មេងវះយកគ្រឿងក្នុងយ៉ាងណាក៏ដោយចំណាត់ការរបស់អាជ្ញាធរពេលនេះគឺជាការអនុវត្តច្បាប់ហើយយើងគួរតែនាំគ្នាលើកទឹកចិត្តប៉ុន្តែវិធានការខ្លះដូចជាករណីបរោះ2នាក់បង្ហោះព័ត៌មានចាប់ក្មេងអាជ្ញាធរមិនគួរណាបញ្ជូនទៅតុលាការហើយសម្រេចដាក់ពន្ធនាគារនោះទេពីព្រោះករណីនេះជាការបង្ហាញពីក្តីបារម្ភរបស់ប្រជាជននិងជាការចែករំលែកឲ្យពលរដ្ឋផ្សេងទៀតមានការប្រុងប្រយ័ត្នរីឯអាជ្ញាធរបើស្រាវជ្រាវរកឃើញថាព័ត៌មាននេះមិនពិតគួរណាតែចេញមុខបកស្រាយភ្លាមៗចំណែកអ្នកផ្សព្វផ្សាយព័ត៌មានខុសអាជ្ញាធរគ្រាន់តែយកមកអប់រំឬយកមកពីនៃជាប្រាក់ទៅបានហើយបើអាជ្ញាធរងាកចាប់ដាក់ពន្ធនាគារប្រៀបដូចជាការគំរាមពលរដ្ឋខ្លួនឯងអញ្ចឹងដែរជាទូទៅក្នុងករណីខ្លះពលរដ្ឋប្រព្រឹត្តខុសត្រឹមតែបទបរិហាកេរ្តិ៍ធម្មតាតែតុលាការកាត់ទោសរហូតដល់មាត្រា495ប្រែទៅជាទោសទណ្ឌធ្ងន់ធ្ងរដែលជាទោសឧក្រិដ្ឋហើយប្រឈមមុខនឹងជាប់ពន្ធនាគារពី6ខែទៅ2ឆ្នាំនិងពិន័យជាប្រាក់ជាហោហែអញ្ចឹងទៅជារួមមកវិញលទ្ធផលទាំងល្អនិងអាក្រក់ដែលកើតមានពុំមែនកើតចេញពី Facebook នោះទេគឺកើតចេញពីអ្នកប្រើប្រាស់ដោយខ្លួនឯងបើសិនជាអ្នកប្រើប្រាស់ចេះប្រើប្រាស់វាដោយចែករំលែកនូវព័ត៌មានពិតចំណេះដឹងល្អល្អនិងកំសាន្តមានផលប្រយោជន៍ដោយមានពេលវេលាត្រឹមត្រូវគឺជារឿងមួយដ៏ល្អប្រសើរសម្រាប់សង្គមនិងខ្លួនឯងផ្ទាល់ប៉ុន្តែបើគ្រាន់តែលេងដើម្បីឈ្នាននេះជេរប្រមាថលាបពណ៌បង្ហោះវីដេអូអាភាសនិងផ្សាយព័ត៌មានបំពុលសង្គមវានឹងជាឥទ្ធិពលអាក្រក់ដល់ខ្លួនឯងហើយត្រូវប្រឈមមុខនឹងជាប់ទោសទណ្ឌថែមទៀតផង
ការប្រើប្រាស់បណ្ដាញសង្គមគឺជាផ្នែកមួយនៃសេរីភាពបញ្ចេញមតិរបស់មនុស្សគ្រប់គ្នាប៉ុន្តែសេរីភាពនៃការបញ្ចេញមតិនេះក៏ត្រូវគិតគូរដល់សេរីភាពកិត្តិយសនិងសក្តិថ្លៃថ្នូររបស់អ្នកដទៃនិងសង្គមជាតិដែរដូច្នេះចាប់ពីអំណះតទៅប្រជាជនខ្មែរមួយចំនួនដែលជាអ្នកប្រើប្រាស់បណ្ដាញសង្គមគួរតែផ្លាស់ប្ដូរឥរិយាបថឬទម្លាប់អាក្រក់មួយចំនួនចេញហើយត្រឡប់មកចែករំលែកចំណេះដឹងឬគំនិតល្អៗទើបជាការជួយសង្គមជាតិពិតប្រាកដលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ102.5 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ប្រិយមិត្តអ្នកស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយសូមអរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរគណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា